ទេសាជនជាទីគោរពបន្តមកចាប់អារម្មណ៍ពីស្ថានភាពកូវីដ -19 នៅក្នុងតំបន់អាស៊ានដោយក្តីត្រឹមព្រឹកថ្ងៃទី20ខែឧសភាឆ្នាំ2022តំបន់អាស៊ានមានអ្នកឆ្លងជំងឺកូវីដ -19 ច ING 31.6នាក់និងស្លាប់35នាក់ខណៈដែលវៀតណាមនៅតែបន្តជាប្រទេសដែលមានចំនួនអ្នកឆ្លងច្រើនជាងគេក្នុងចំណោមសមាជិកអាស៊ានទាំងឡាយបន្ទាប់មកប្រទេសឥណ្ឌូនេស៊ីនិងប្រទេសម៉ាឡេស៊ី ក្រសួងមហាផ្ទៃព្រឹកថ្ងៃទី20ខែឧសភាឆ្នាំ2022ចំនួនអ្នកឆ្លងជំងឺកូវីដ -19 នៅក្នុងប្រទេសសមាជិកអាស៊ានបានកើនឡើងដល់ជាង31.6លានអ្នកហើយក្នុងនោះអាស៊ានក៏មានអ្នកស្លាប់ដោយសារជំងឺនេះសរុបជាង35 000នាក់ផងដែរបើធៀបទៅនឹងត្រីនីនៃការឆ្លងปีម្សិលមិញចំនួនអ្នកឆ្លងជំងឺកូវីដ -19 ក្នុងតំបន់អាស៊ានមានការកើនឡើងប្រមាណជាង10000នាក់ នេះបតាមទៅនៃកិច្ចអតពតតាមដានការរីករាយដល់ Covid-19 លើពិភពលោក Worldometer វៀតណាមនៅតែជាប្រទេសមានចំនួនអ្នកឆ្លងច្រើនជាងគេក្នុងចំណោមសមាជិកអាស៊ានទាំងអស់បន្ទាប់មកគឺប្រទេសឥណ្ឌូនេស៊ីនិងប្រទេសម៉ាឡេស៊ីខាងក្រៅនេះជារបាយការណ៍នៃការឆ្លងរីករាយជំងឺ Covid-19 ក្នុងប្រទេសអាស៊ានកត់ត្រឹមព្រឹកថ្ងៃទី19ខែឧសភាឆ្នាំ2022 វៀតណាមឆ្លងចំនួន10លាន74524ណាក់ស្លាប់ចំនួន43073ណាក់ឥណ្ឌូនេស៊ីឆ្លងចំនួន6លាន51850ណាក់ស្លាប់ចំនួន166510ណាក់ម៉ាឡេស៊ីឆ្លងចំនួន4លាន48000 5419អ្នកสลบจํานวน35633អ្នកไทยฉลองจํานวน441378អ្នកสลบจํานวน29681អ្នកฟิลิปปินฉลองจํานวน3688295អ្នកสลบจํานวน6452អ្នកสหរភัยฉลองจํานวน1258691អ្នកสลบจํานวน 1371នាក់មីយ៉ាន់ម៉ាឆ្លងចំនួន613186នាក់ស្លាប់ចំនួន19434នាក់ឡាវឆ្លងចំនួន29607នាក់ស្លាប់ចំនួន754នាក់ប្រ៊ុយណេឆ្លងចំនួន145783នាក់ស្លាប់ចំនួន221នាក់ កម្ពុជាឆ្លងចំនួន136260អ្នកស្លាប់ចំនួន3056អ្នកហានឈួរអោសតព្យាបាលឯកទេសសញ្ញាសសាយឆ្អឹងសាច់ដុំ